មុខម្ហូបមួយបែបនេះទោះបីបងប្អូនអ្នកគាត់មិនចេះធ្វើម្ហូបក៏គាត់អាចធ្វើញ៉ាំបានដែរចាក្នុងថ្ងៃនេះខ្ញុំនឹងមកបង្ហាញបងប្អូនពីរបៀបធ្វើស្ប៉ាហ្គេទីងាយៗដែលមានរសជាតិឆ្ងាញ់ហើយងាយស្រួលធ្វើមែនទែនគ្រឿងផ្សំមានតែប្រមាណមុខទេបងប្អូនអាចមើលនៅក្នុងវីដេអូនេះបានការធ្វើស្ប៉ាហ្គេទីនឹងក៏មានបែបផែនរៀងខុសៗគ្នាបន្តិចដែរអាស្រ័យទៅតាមចំណង់ចំណូលចិត្តចាឥឡូវមកមើលពីវិធីរបស់អ្ន
cân rô chì sạch á. Hãy ní cư chì prophet spaghetti. Bên tay ní khi nhóm pra spaghetti prophet về nhé. À là ní dương một hàn tâm cỏ hòm. Chà là ní tức bù là mô bông bông. Dương cỏ đạ bông cho môi nâng spaghetti màu. Spaghetti nâng kì ní khi nhóm cắt vía chì pì chầm này. Chẳng ai nằm bay nghi sử dụng cái nhằm. Hay còn bà khi nhóm cỏ quạt cho chật nhằm đài. Chẳng ai ní khi nhóm cắt ai khlay tay mặt đòn. ដាក់ខ្ទះឲ្យក្តៅសិនមកហើយនឹងខ្ញុំក៏ប្រើជាមួយនឹងប្រេងឆានតិចតើចុះយើងដាក់ប្រេងឆាហើយបន្ទាប់មកក៏យើងដាក់ជាមួយនឹងខ្ទឹមក្រហមចាំបងប្អូនដាក់លីជាមួយនឹងខ្ទឹមសតិចរិតតែឈ្ងុយប៉ុន្តែនេះខ្ញុំប្រើតែខ្ទឹមក្រហមទេធានាថាមុខម្ហូបមកបែបនេះបងប្អូនអ្នកគាត់អត់ទាន់ចេះធ្វើស្ប៉ាហ្គេតីគ្រាន់តែមើលវីដេអូនេះខ្ញុំគឺគាត់ចេះធ្វើតែម្ដង ដោយសារតែខ្ញុំបង្ហាញពីវិធីធ្វើម្ហូបងាយៗដល់បងប្អូនក៏ដូចជាអ្នកដែលគាត់ចង់រៀនធ្វើម្ហូបអីចឹងទៅចាបន្ទាប់មកយើងក៏ដាក់ជាមួយនឹងសាច់ទេបងប្អូនសាច់គោដែលគេកិននៅក្នុងហាងស្រាប់គឺនេះខ្ញុំបានទិញបើមិនជាបងប្អូនអត់មានសាច់គោកិនទេយើងអាចចិញ្ច្រាំវាឲ្យម៉ត់ណាសាច់គោយើងចិញ្ច្រាំឲ្យម៉ត់កាន់តែល្អបងប្អូនគឺនឹងខ្ញុំច្រាំវាឲ្យម៉ត់បែកអញ្ចឹងឯង ចំពោះស្ប៉ាហ្គេទីនេះវិញយើងអាចយកសាច់ដុំៗមកធ្វើបានទេគឺយើងត្រូវតែជញ្ច្រាំវាបានម៉ត់ដើម្បីឲ្យសាច់នឹងចូលជាមួយនឹងស្ប៉ាហ្គេទីនៅពេលយើងលាយជាមួយគ្នាហើយនឹងខ្ញុំអត់ទាន់ដាក់គ្រឿងទេបងប្អូននៅពេលដែលសាច់របស់យើងឆ្អិននឹងខ្ញុំក៏ដាក់ជាមួយនឹងទឹកពេញប៉ោះតែម្ដងបងប្អូននេះទឹកពេញប៉ោះនេះគឺជាប្រភេទសាច់ពេញប៉ោះនៅខាងក្នុងតែម្ដងបងប្អូនអាចរកទិញតាមបណ្ដាផ្សារផ្សេងៗក៏
ដាក់ទឹកពេញប៉ោះនឹងចូលយើងត្រូវមើលតាមបរិមាណសាច់ដែលបើសាច់យើងច្រើនយើងដាក់ពីកំប៉ុងឲ្យទៅបងប្អូនប៉ុន្តែនេះខ្ញុំដាក់តែមួយកំប៉ុងទៅដោយសារទីសាច់របស់ខ្ញុំក៏អត់សូវច្រើនប្រមាណដែរចាឥឡូវនេះដល់ពេលយើងដាក់គ្រឿងហើយបន្ទាប់ពីយើងកូរច្របល់គ្នាចូលហើយនេះខ្ញុំក៏ដាក់ជាមួយនឹងម្រេចក៏ដូចជាអំបិលហើយនឹងស្លឹកបាសិលប្រភេទនេះគឺអស់ហើយបងប្អូនចឹងនេះខ្ញុំត្រូវទៅហត់មួយដបទៀតដើម្បីដាក់ចូលហើយនេះខ្ញុំក៏ប្រើជាមួយនឹងស្ករក្រហមដែរមុខម្ហូបនេះយើងអាចមានប្រើជាមួយនឹងទឹកត្រីទេបងប្អូនគឺជាប្រភេទម្ហូបអរ៉ុបតាមម្ដងណាហើយនេះខ្ញុំប្រើជាមួយស្លឹកបាសិលនេះស្លឹកនេះបងប្អូនត្រូវតែដាក់ដើម្បីឲ្យវាមានក្លិនឈ្ងុយពួកឯងមុខម្ហូបនេះគឺត្រូវតែដាក់ស្លឹកនេះឯងយើងដាក់វាទៅចាហើយបន្ទាប់មកនេះខ្ញុំក៏ចាក់ជាមួយនឹងពេញប៉ោះពាក់ជាងពាក់កដាលដែរបងប្អូនដោយសារតែនេះខ្ញុំមានសាច់ពេញប៉ោះនៅក្នុងកំប៉ុងរួចជាសាច់បើយើងដាក់ពេញប៉ោះច្រើនពេកវាអាចជូរខ្លាំងអីអញ្ចឹងទៅហើយនេះខ្ញុំក៏បន្ថយភ្លើងបងប្អូនអើយដល់ពេលដែលយើងរំងាស់ស្ពាហ្គេទីយើងត្រូវតែរំងាស់វារៀងយូរបន្តិចដែរមិនមានឆាភ្លាមញ៉ាំផ្លែទេបងប្អូនគឺយើងត្រូវរំងាស់វាបន្តិចបើកភ្លើងនៅសល់តូចមែនទែនដើម្បីឲ្យសាច់នឹងចេញជាតិឥឡូវនេះក៏លេចមកមើលស្ពាហ្គេទីនេះខ្ញុំគឺបានឆ្អិនហើយខ្ញុំចូលចិត្តញ៉ាំស្ប៉ាហ្គេទីចំអិនរៀងយូរបន្តិចហើយរៀងតន់ណាបងប្អូនអត់សូវចូលចិត្តញ៉ាំរឹងទេអញ្ចឹងទៅឲ្យតែរងាស់ស្ប៉ាហ្គេទីគឺនឹងខ្ញុំចូលចិត្តភ្លក់មែនទែនហើយនេះបងប្អូនបន្ទាប់មកយើងគ្រាន់តែចាក់ទឹកក្តៅនឹងចេញទៅយើងបាច់ចាក់ស្ប៉ាហ្គេទីនឹងចូលទៅក្នុងចានផ្សេងដើម្បីវាត្រជាក់ណាយើងគ្រាន់តែចាក់ទឹកក្តៅចេញហើយយើងបាញ់ជាមួយនឹងប្រេងអូលីវបន្តិចទៅដើម្បីឲ្យស្ប៉ាហ្គេទីយើងវាអត់ស្អិតជាប់គ្នាហើយយើងគ្របវាទុកទៅក្រែងមើលទឹកពេញប៉ោះរបស់យើងវិញបងប្អូនណានិយាយទៅឈ្ងុយខ្លាំងមែនទែនតំណងឯនេះខ្ញុំនៅសល់ស្លឹកបាសិលដែលតែញមកកាលពីមុនឥឡូវនេះវាដុះប្រឡូកទៀតហើយបងប្អូនឥឡូវនេះបេះវាយកមកដាក់ចូលទៅក្នុងស្ប៉ាហ្គេទីសោះរបស់យើងហ្នឹងនិយាយទៅស្លឹកហ្នឹងគឺយើងត្រូវប្រើបងប្អូនដើម្បីឲ្យវាមានរសជាតិកាន់តែឈ្ងុយឆ្ងាញ់នៅក្នុងមុខម្ហូបរបស់យើងនឹងឯងហើយនេះខ្ញុំក៏នៅសល់ស្ពីនិចបន្តិចដែរបើសិនជាបងប្អូនមានស្លឹកស្ពីនិចនេះដាក់ទៅបើសិនជាអត់ទេក៏អត់អីដែរដោយសារនេះខ្ញុំសល់បន្តិចហើយស្លឹកនេះយើងអាចដាក់លាយជាមួយនឹងស្ប៉ាហ្គេទីបានដូចគ្នាអត់មានបញ្ហាអីទេឥឡូវនេះឆ្អិនហើយបងប្អូនណាយើងរំងាស់តិចតិចនៅលើភ្លើងហើយកុំឲ្យកោកពេកឬកុំឲ្យទឹករាវពេកចំពោះស្ប៉ាហ្គេទីសោះនេះគឺយើងធ្វើនៅរៀងមានជាតិសំណើម
ដល់ពេលញ៉ាំលមមបងប្អូននេះគឺជាហាពេលល្ងាចរបស់ខ្ញុំនឹងឯងជាមួយប្តីនឹងកូនហើយនេះបងប្អូនឃើញទឹកស្ប៉ាកាទីនឹងគឺវានៅមានជាតិសំណើមអញ្ចឹងហើយយើងឃើញសាច់ពេញប៉ោះឃើញសាច់នឹងវាស្មើគ្នាល្អមែនតែនតែម្ដង ជាចុងក្រោយគឺរយជាមួយនឹងឈីសក៏ដូចជាយើងដាក់ស្លឹកបាសិលដើម្បីលម្អបន្តិចទៅហើយបើសិនជាបងប្អូនចង់ញ៉ាំហឹរជាមួយម្ទេសក៏បានដែរនិយាយថារសជាតិឆ្ងាញ់ខ្លាំងមែនទែនសូមឲ្យមេដៃបងប្អូនរសជាតិគឺឆ្ងាញ់បែបសាហាវតែម្ដងបងប្អូនដែលគេតែងតែនិយាយថាឆ្ងាញ់សាហាវឆ្ងាញ់សាហាវហ្នឹងគឺរសជាតិវាដិតខ្លាំងហើយបងប្អូនអាចមើលនៅក្នុងវីដេអូនឹងបានគឺបងប្អូនឃើញវាមានជាតិទឹកសំណើមជាមួយសាច់ហើយយើងញ